ឥឡូវនេះយើងលើកយកបាទរឿងមួយគឺអភិបាលខេត្តមួយរូបបាទមានប្រពន្ធក្រោយទិញឡានទំនើបពាក់ស្លាកលេខរត់ឲ្យជិះបាទចាអញ្ចឹងឲ្យតែមន្ត្រីរាជការគឺមានសិទ្ធិបាទប្រើផ្លាកលេខរត់ហើយនឹងលេខខេត្តប្រពុមិនខ្ញុំអត់យល់ថាយ៉ាងណាដែរទេចាបាទគឺមានអំណាចគឺផ្លាកលេខនេះគឺផ្លាកលេខអំណាចបាទអាយឧត្តមសរថាវិអាបាលនៃគណៈអាបាលខេត្តបន្ទាយមានជ័យអាយឧត្តមមានជ័យត្រូវបានប្រព័ន្ធផ្សព្វផ្សាយជាច្រើនបាទឥឡូវនេះមានតាមអេឡិចត្រូនិកបាទក្នុងស្រុកក៏បានផ្សព្វផ្សាយបាទតាំងពីថ្ងៃច័ន្ទមកម្ល៉េះថាបានតំណែងស្នេហាជាមួយនារីម្នាក់បាទរហូតដល់មានកូនមួយថែមទៀតផងបាទរួចហើយទិញរថយន្តទំនើបឲ្យជិះដែលដាក់ស្លាករេរត់ស្លាករេរត់ឯហ្នឹងខេមរៈភូមិន្ទបាទកងខេមរៈភូមិន្ទបាទកាលពីកន្លងទៅនេះបើយោងតាមគេហទំព័រសារព័ត៌មានមួយចំនួនក្នុងស្រុកដែលបានចេញផ្សព្វផ្សាយនៅម៉ោង2កន្លងមកបាទពីម្សិលមិញបាទសិលថ្ងៃ27បាទខែសីហាឆ្នាំ2000ថាបាទរូបមួយរូបនេះមិនសូវសង្ហាសោះសង្ហាដូចតារាឬកំឡោះដតេនោះទេប៉ុន្តែគាត់ត្រូវបាននារីដ៏ស្រស់ស្អាតសោភ័ណមួយរូបដាក់ចិត្តដាក់កាយបាទធ្វើជាភរិយាបន្ទាប់បានន័យថាជាប្រពន្ធចុងបាទមកយើងហើយតែប្រពន្ធចប់មកសឹងតែធ្វើឲ្យកំឡោះកំឡោះបាទមិនចិនណាយក្នុងការសរសើរពីសមត្ថភាពរបស់លោកអាបាខែរុកនេះអាចឆក់យកបេះដូងនារីដ៏ស្អាតស្អាតបានជាភរិយាបាទបន្ទាប់បាទបានជាភរិយាបន្ទាប់នឹងមានបទជាចំណងដៃរួមគ្នាបាទគេហៅថាចំណង5ប្រការបាទចាហើយបើសិនជាគិតរឿងព្រះចាព្រះលោកមានពុទ្ធិកាថាពុរវត្តបាទថាមានកូនចាប់ដើមកម្មពីមកដល់ទៀតហើយបាទពិសេសនាងទទួលបាននៃការគុតគង់ទាំងប្រកាសសម្ភារៈប្រើប្រាស់រយន្តទំនើបតនសម័យជាមួយស្លាកលេខប្រកបដោយអំណាចបាទដូចជាស្លាកលេខខេមរៈភូមិន្ទស្លាកលេខរដ្ឋបាទមានអង្គរៈប្រសេកប្រសាចបាទនិងមានវត្តមានក្នុងនាមជំទាវទី2របស់លោកអាបាលខេត្តអញ្ជើញជាថ្វីសម្រាប់កម្មវិធីឆ្ងាយឆ្ងាយខេត្តនងកាលផងដែរបាទនិយាយជារួមទៅគឺនារីកំណាន់ចិត្តដែលបាននៃថាបរោះដែលចូលចិត្តភ្លក់មហូបក្រៅផ្ទះមិនត្រឹមតែមានទេពកោសលសម្ដីផ្អែមយកចិត្តទុកដាក់បីបងធនធនៈចំណាយពេលវេលាបំពេញតម្រូវការដៃគូរបស់ខ្លួនប៉ុណ្ណោះទេថែមទាំងបានក្បត់ឧត្តមគតិខ្លួនឯងភ្លេចប្រពន្ធកូនគ្រាក្រីក្របាទបានទាំងចំណាយប្រាក់សម្ភារៈបំពេញបំណងនារីផ្សេងមិនឲ្យខកចិត្តទៅវិញចា៎តាមមន្ត្រីសាលាខេត្តខ្លះបាននិយាយខ្សឹបខ្សៀវពីម្នាក់ទៅម្នាក់បាទបែបនេះគុណបំផុតថាបើពឹងលើសមត្ថភាពនឹងទូរទស្សន៍លោកអបាលខេត្តនេះទោះជាមានអំណាចគ្រប់គ្រងខេត្តទាំងមូលក្តីប្រសិនបើគាត់គ្រប់គ្រងប្រកបដោយកត្តាស្មោះត្រង់មិនប្រព្រឹត្តអំពើពុករលួយប្រកាសណាស់ថាគាត់ប្រហែលជាពុំមានសមត្ថភាពបាទចាយវិប្រកាសបាទដុល្លារសម្រាប់ភាពហ៊ឺហាខ្លួនឯងគុតគង់គ្រួសារស្របច្បាប់និងភរិយាបន្តជាស្រីកំណាន់បានដោយបរិបោគ្រប់គ្រាន់នោះឡើយដូច្នេះនិយាយបានថាប្រកាសមួយចំនួនធំបាទជាប្រភពនៃការចំណាយដោយគ្មានភាពរីស្ងួតនោះបាទអ្នកស្រុកបាទក៏ដូចជាមន្ត្រីខេត្តមួយចំនួននោះបាននិយាយថាប្រហែលជាបាទកើតចេញពីការគ្រប់គ្រងនៃអំពើស្អីស្អីមួយហើយបាទបានជាចូលមកលុយឈឹបឈឹបណាហើយអាចទិញឡានទិញផ្ទះទិញអីបឹកបបចេះហ្នឹងហើយពីពូហាពីប្រុសថាពួកគាត់ទទួលស្គាល់ថាលោកអបាលមានគំនិតច្នៃប្រឌិតរកចំណូលតាមរយៈការបង្កើតបាទកសិដ្ឋានចិញ្ចឹមគោក្របីប៉ុន្តែទិន្នផលនេះมันអាចយកទៅតម្រូវការបាទបំរើតម្រូវការក្នុងក្រុមគ្រួសារនឹងនារីកំណាន់បានយ៉ាងហូរហៀរដូចបច្ចុប្បន្ននេះទេអបិបាលខែលោកនេះកំពុងមានមោទនភាពគណៈឆក់បេះដូងនារីវ័យក្មេងដ៏ស្រស់សភាប៉ុន្តែលបាយស្នេហាប្រសិនបើងប់ងល់បាទរហូតដល់ផ្លិចពីកិត្តិយសសុជីវធម៌ក្នុងក្រុមគ្រួសារប្រកាសប្រឈមនឹងការបាត់បង់តំណែងកិត្តិយសឬប្រេះស្រាំក្នុងក្រុមគ្រួសារនេះជាពុំខានឡើយគេនៅចាំបានថាអតីតបាទអភិបាលខេត្តតកែវបាទតនដិតឡៃវណ្ណៈក៏មានប្រពន្ធចង់ដោយមានរឿងអាស្រូវជាច្រើនដល់ហ៊ានសម្លាប់ស្រីកំណាន់ខុសពីច្បាប់មេត្រាបាទបានន័យថាឯកពន្ធភាពបាទច្បាប់ឯកពន្ធភាពនោះគឺប្តីមួយប្រពន្ធមួយបាទចាប៉ុន្តែគាត់យកដល់ពីរអញ្ចឹងគឺខុសហើយចាខុសច្បាប់បាទដែលបានចែង
បាទថាប្តីមួយប្រពន្ធមួយរហូតដល់អស់ចំណាយជាអាវ៉ាល់ខេតនឹងជាប់ពន្ធនាគារផងដែរជំវិញរឿងចម្រងចម្រាស់ករណីប្រពន្ធចុងប្រពន្ធដើមនេះឯងបាទអញ្ចឹងយើងមិនគិតថាបាទរឿងនេះយ៉ាងណាយ៉ាងណីនោះទេបាទតែសារតែឡៃកោយើងមើលឃើញពីខាងក្រៅក៏ដូចជាមើលឃើញនៅផ្នែកខាងក្នុងខ្លះខ្លះបាទដែលប្រភពបាទពីអ្នកស្រុកបានផ្ដល់ដំណឹងមកថាពុនភរិយាដើមរបស់គាត់បាទគឺអត់បានប្តឹងទេបាទចា៎គឺវាសុខចិត្តរស់នំនោះនៅជាមួយគ្នាបានសុខបាទសានត្រានហើយក៏ប៉ុន្តែបើនិយាយពីច្បាប់ឯកពន្ធភាពបាទយើងដឹងហើយបាទឯកឥដាមអត់ត្រូវច្បាប់ទេចា៎បាទគាត់នឹងច្បាប់ហ្នឹងគាត់ដឹងហើយចា៎អញ្ចឹងបើគាត់មានអញ្ចឹងប្រជាពលរដ្ឋផ្សេងក៏មានអញ្ចឹងបានដូចគ្នាចា៎បាទយកទៅដាក់លើផ្ទះហើយប្រើវិធីសាស្ត្រផ្សេងប្រក្រាបដើមឲ្យចុងនៅចាថ្ងៃក្រោយគឺធ្វើដោយអាយអាដាមយ៉ាងដែរអីចុះអាយអាដាមមាន2ខ្ញុំក៏មាន2បានណាអាយអាដាមនឹងគួយលើច្បាប់ខ្ញុំក៏ប្រជារៀបក៏គ្រប់តាមច្បាប់បោះអាយអាដាមអាយអាដាមថាអីអញមាន2បានបាទខ្ញុំក៏មាន2បានដែរចាណែរឿងដែលព្រួយបារម្ភសម្រាប់អ្នកស្រុកបាទដែលផ្ដាល់ដំណឹងមកធានអំនោះគឺវាយ៉ាងដូចណោះឯងហើយក្នុងនោះយើងក៏មិនចង់ទៅបំពុលអីកាសណាដែរប៉ុន្តែអ្វីដែលមើលឃើញហើយហើយយើងដំណឹងយើងទទួលបានហើយនោះយើងទីអនុមយើងគ្រាន់តែជាកញ្ចក់ឆ្លុះតែប៉ុណ្ណោះតើច្បាប់នោះយ៉ាងម៉េចទុកឯណាចា៎ធ្វើអីគេបាទអរគុណកញ្ញាហើយយើងក៏មិនចង់បន្តបាទសូមឲ្យរឿងនេះបាទហើយផ្នែកខាងប្រព័ន្ធច្បាប់ឯកព័ន្ធភាពអីអ្នកណាកាន់ច្បាប់នឹងយកចេញមកគ្រប់ខ្លួនឯងចុះបាទហើយបើសិនជាបងប្អូនយល់ឃើញថាល្អនាំគ្នាធ្វើដូចគ្នាចឹងទៅបាទដើម្បីឲ្យស្មើគ្នាស្មើភាពគ្នាបាទរដ្ឋមន្ត្រីធ្វើបានយើងរាជក៏ធ្វើបានដែរចា៎មិនរដ្ឋមន្ត្រីហីបើនិយាយដល់ថាបាត់យើងធំចេញមាសរាជក៏ដូចគ្នាដែរចា៎